លោកតាមេញបានទុកសក់រហូតដល់មានប្រវែង5ម៉ែត្រស្មានតែមានបារមីកាន់តាមការពុតព្រោះតែបញ្ហាមួយនេះបងប្អូនជាទីគោរពរាប់អានយើងងាកមកមើលសក់របស់លោកតាមេញដែលយើងគិតថាជាបរិសសក់ដាច់ឬមួយក៏មានបារមីកាន់តាមការពុតមិនមែនទេពពាន់ជាមួយនឹងសក់នេះគាត់បានរៀបរាប់យ៉ាងໄວអនឡាញហើយនៅក្នុងអត្តន័យដ៏ចាក់ដោតតែម្ដង ដែលការទប់ស្កាត់វែងនេះយើងធ្លាប់តែឃើញនៅលពិភពលោកជាច្រើនតាំងតែຕົកឲ្យមិនត្រឹមតែបណ្ដោះនោះយកទៅប្រគល់ប្រជែងជាប់ជាការបំបីឯកតកម្មជាដើមដូចចំណុចកម្មវិធីប្រចាំរបស់យើងរងចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតលោកតានិងយីងវិនជីនជាជនជាតិវៀតណាម អ្វី92ឆ្នាំមកពីតំបន់ភាពដីសណ្ដនៃទន្លេមេគង្គ phía ខាងត្បូងជាម្ចាស់សក់ដ៏មានវែងជាងគេនៅក្នុងប្រទេសវៀតណាមហើយជាមោទនភាពចំពោះសក់វែងមានប្រវែង5ម៉ែត្រដោយសារតែគាត់បានជឿទៅលើអអ្វីមួយយ៉ាងដែលប្រាប់ថាมันឲ្យប៉ះពាល់ដល់សក់នេះទេព្រោះសក់នេះមានបារមីសន្តិទ្ធគាត់ខានបានកាត់អររយៈពេល ជាច្រើនឆ្នាំទៅហើយលោកតាបានប្រាប់អ្នកសារព័ត៌មានរយទ័រនៅក្នុងភូមិរបស់គាត់ប្រហែលជា8គីឡូម៉ែត្រខាងលិចពីទីក្រុងហូជីមិញថាខ្ញុំជាទាហានប្រច័នបាលខ្ញុំកាត់សក់អ្នកចៅខ្ញុំនឹងបាត់បង់ជីវិតខ្ញុំចិញ្ចឹមវាទុកនិងក្រូបវានៅក្នុងក្រមារដើម្បីឲ្យវាស្ងូតនិងសម្អាតវាមើលទៅស្រស់ស្អាត លោកតាគោរពចំពោះអំណាច9គឺអំណាចអាទិទេព7អង្គគាត់ជឿថានេះគឺជាការបួងសួងសូមសេចក្តីសុខរបស់គាត់តើបសក់នេះដោះឡើងដែលគាត់បួងទៅក្រោយរួចហើយឈ្នួតកបាលពណ៌តក្រូចគាត់ត្រូវបានគេតម្រូវឲ្យកាត់វា ចៅទៅតែគាត់មិនព្រមទេគាត់រៀននៅសាលាតែគាត់ក៏បានសម្រេចចិត្តឈប់រៀនត្រឹមថ្នាក់ទី3មិនត្រឹមតែប៉ុណ្ណោះទេគាត់ថែមទាំងបានសម្រេចចិត្តមិនកាត់វារហូតមកទゥនឹងមិនសັດវិទៀតនិងเลี้ยงសម្អាតវាម្ដងយូយូទៅเลี้ยงម្ដងគាត់បាននិយាយថាខ្ញុំចង់ចាំថាសក់របស់ខ្ញុំខ្មៅនឹងក្រាស់ និងរៀងរឹងខ្ញុំបានសិតវាដើម្បីឲ្យវារលូនហើយរឡងប៉ុន្តែនៅពេលដែលខ្ញុំបានស្ដាប់ឬកាស្នើពីអតិថិទេពខ្ញុំបានដឹងភ្លាមភ្លាមថាខ្ញុំត្រូវបានគេជ្រើសរើសជាម្ចាស់រូបខ្ញុំបានប៉ះសក់របស់ខ្ញុំឲ្យតែងតែត្រឹមមួយជ وب ប៉ុណ្ណោះវាប្រែជារឹងខ្លាំងណាស់វាបានជំពាក់ នឹងក្បាលរបស់ខ្ញុំហើយខ្លាយទៅជាមានអវ័យមួយយ៉ាងមកកាន់សក់ខ្ញុំលោកតាក៏គ្រប់ប្រតិបត្តិតាមជំនឿត្រូវបានគេស្គាល់ថាដូកជាភាសាដងដែលតាំងតើមានអ្នកគ្រប់ច្រើនដែលបានដាក់ឈ្មោះបារមីរសនៅលដងដើម្បីរិះសាភិបរងមមរបស់គាត់ដងត្រូវបានគេហៅផាត់ នៅក្នុងប្រទេសវៀតណាមនឹងຈັດទុកថាជាជំនឿមិនពិតកូនប្រុសទី5របស់គាត់ឈ្មោះលុងក៏បានជួយគាត់គ្រប់គ្រងសាវយាក់ឬក៏ភារកិច្ចជាម្ចាស់រុករបស់គាត់គាត់ក៏ជាជាអ្នកលើតំណាក់ទំនងរវាងសក់និងអ្នក debate បងជីវិតដែរដោយគាត់បានខើញបរមម្នាក់ផ្សេងទៀតបានមានបាបបន្ទော်ពីព្យាជីយមចង់ខ្ជាប់សក់របស់គាត់ ឡើងតើវិញជាមួយនឹងសសាយអំបោះអាយុ62ឆ្នាំនិយាយថារបស់ទាំងនេះមើលទៅសាមញ្ញប៉ុន្តែវាពិសတ်ណាស់ហើយគាត់អះអាងថាសត្វរបស់គាត់នេះពិតជាមានបារមីកាន់យ៉ាងណាក៏ដោយនេះគ្រាន់តែជាការលើកឡើងរបស់គាត់តែប៉ុណ្ណោះដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតសូម Subscribe នឹង Like